Biệt sốលោកគ្រូខ្ញុំឈ្មោះញ័រវែងឆៃរួមជាមួយសមាជិកទាំង4នាក់ផ្សេងទៀតដែលមានទី1គឺពីរុនសំណាងវ៉ាន់ណេតសំមេស៊ឺជាមួយនឹងយន្តសំណាងពួកគាត់ស្ថិតនៅក្នុងមីទីទាំងអស់គ្នាហើយថ្ងៃនេះគឺយើងធ្វើបញ្ចប់ជា final ឆ្នាំទី4ឆមាសទី1មុខវិជ្ជា Subject Ethics and Law ដែលតាក់ទងជាមួយនឹងច្បាប់ហើយនឹងEthics នឹងដូចជាសក្តិភាពអីក៏ផ្សេងៗដែលវានៃស្តៀងហ្នឹងអញ្ចឹងយើងមាន topic មួយនេះគឺtopic តាក់ទងជាមួយនឹងEthics and Law in AI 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 in Ethics and AI Ethics and AI អាហ្នឹងគឺជាគេហៅថាសីលធម៌នៅក្នុងបច្ចេកវិទ្យាសម័យទំនើបឬក៏តាក់ទងនឹង AI ដែលគេហៅថាអឺបញ្ញាសិប្បនិម្មិតអញ្ចឹងយើងទៅផ្ដល់ចំណុចទី1ជូនទៅដល់រុនដែលគាត់ជាសមាជិកក្រុមរបស់ពួកខ្ញុំដំបូងគេអញ្ចឹងតោះរុនអាចចាប់ផ្ដើមបានបាទជំរាបសួរលោកគ្រូខ្ញុំបកស្រាយចំណុចទី1ដែលមុននឹងចាប់ផ្ដើមចូលដល់ចំណុចទី1យើងចង់មានសំណួរសួរថាតើអ្នកធ្លាប់គិតទេថាបើសិនបើគ្រោះថ្នាក់បង្កគ្រោះថ្នាក់ហេតុអ្វីពាក្យស្នើការងាររបស់យើងត្រូវបានបដិសេធដោយស្វ័យប្រវត្តិការសួរទាំងអស់គឺជាបញ្ហានៃសីលធម៌ AI មាននៅគ្រប់ទីកន្លែងនៅក្នុងទូរស័ព្ទឬក៏កន្លែងធ្វើការនិងតឡាការផងដែរប៉ុន្តែជាតាមតារាងស្រាវជ្រាវថ្មីដែលបានផ្សព្វផ្សាយនៅក្នុងទស្សនាវដ្តីឬក៏ Nature ទស្សនាវដ្តីផ្សេងបានបង្ហាញថាជាង 85% នៃប្រព័ន្ធ AI សពថ្ងៃមានអភ័យដល់ឯកសារ BIS នេះមិនមែនជាបញ្ហាទ្រឹស្ដីទេវាប៉ះពាល់ជាមួយមនុស្សរាប់លានអ្នកជារៀងរាល់ថ្ងៃអញ្ចឹងចូលដល់ចំណុចយើងដែលសួរថាតើសីលធម៌ AI គឺជាអ្វីការតម្លៃដែលកាត់ឡើងពីការបង្កើតនិងប្រើប្រាស់ប្រព័ន្ធសិប្បនិម្មិតយើងអាចគិតថាវាជាក្បាច់សីលធម៌ដែលណែនាំរបៀបប្រើប្រាស់ដែលយើងបង្កើតនិងប្រើប្រាស់ AI តាមការស្រាវជ្រាវពី National Library of Medicine PMC សីលធម៌ AI ស្ថិតនៅចំណុចប្រសពរវាង3ផ្នែកផ្នែកទី1គឺផ្នែកបច្ចេកទេសផ្នែកទី2ផ្នែកសីលធម៌និងផ្នែកទី3ផ្នែកច្បាប់ផ្នែកទី1ផ្នែកបច្ចេកទេសបកស្រាយពីរបៀបដែល AI ធ្វើការព័ត៌មានរបៀបវាជាដំណើរការនិងអាចដែលធ្វើឲ្យជំរុញនៃការសម្រេចចិត្តរបស់វាមិនយល់បច្ចេកទេសមិនអាចវាតម្លៃសីលធម៌បានឡើយរីឯចំណុចទី2គឺផ្នែកសីលធម៌សួរពីតម្លៃត្រូវប្រើ AI ដូចម្ដេចតម្លៃណាដែលគួរត្រូវបានកំណត់ AI គួរអនុញ្ញាតឲ្យសម្រេចចិត្តបែបជីវិតស្លាប់ទេតើវាគួរទទួលបានទិន្នន័យឯកជនរបស់យើងដែរឬទេរីឯចំណុចទី3គឺផ្នែកច្បាប់ជួសជុលច្បាប់និងគោលនយោបាយដែលគ្រប់គ្រងការប្រើប្រាស់ AI ជាពិសេសសហភាពអឺរ៉ុបកំពុងតែបង្កើតក្របច្បាប់ធំដើម្បីធានា AI អភិវឌ្ឍដោយមានទំនួលខុសត្រូវតាមសិក្សា Frontier in Psychology នៅឆ្នាំ2023សីលធម៌ត្រូវបានបន្ទុកក្នុង AI ខ្លួនឯងមិនមានត្រឹមតែបង្កប់លើអ្នកប្រើប្រាស់ទេមានន័យថាចលនា AI ត្រូវបានចាប់ផ្ដើមជាមួយការគិតពីសីលធម៌តាំងពីដំបូងយើងដល់ចំណុចទី2របស់យើងគឺហេតុអ្វីបានជាសីលធម៌ AI នឹងខ្លាចជារឿងមិនតាន់មកពីមូលហេតុវាមាន5យ៉ាងសំខាន់ដូចជាទី1 AI កំពុងសម្រេចចិត្តដែលមុននេះដែលមាន
ដែលមានតែមនុស្សប៉ុណ្ណោះអាចធ្វើការដល់កម្ចីឬជ្រើសរើសបុគ្គលិកវិទ្យាសាស្ត្រទៅវិនិច្ឆ័យនិងកងទ័ពហើយចំណុចទី2 AI អាចប្រតិបត្តិការជាស្កាលធំមនុស្សមានអភ័យឯកសារបណ្ដោះអាសន្នស្មើនឹងវាស្មើនឹងប៉ះពាល់ប្រមាណអ្នក AI មានអភ័យឯកសារស្មើនឹងប៉ះពាល់រាប់លានអ្នកក្នុងពេលតែមួយចំណុចទី3 AI ជាប្រអប់ខ្មៅសំបីតែនៅក្រមអភិវឌ្ឍផងដែរมันអាចបញ្យល់បានថា AI សម្រាប់ចិត្តយ៉ាងណាវាស្មើនឹងភាពទំនួលខុសត្រូវចំណុចទី4 AI សិក្សាពីទិន្នន័យសង្គមដើមប្រសិនបើទិន្នន័យមានអភ័យឯកសារស្មើទៅនឹង AI បន្តរំលែកនិងពង្រីកវាទីឯចំណុចទី5ល្បឿនអភិវឌ្ឍ AI ល្បឿនលើសពីច្បាប់បច្ចេកវិទ្យាដែលមើលទៅដូចក្តីសម័យ5ឆ្នាំមុនឥឡូវខ្លាចជាការពិតប៉ុន្តែច្បាប់និងសិលធម៌មិនទាន់តាមតាន់ច្បាប់មួយសិលធម៌យើងហ្នឹងវាអត់ទាន់តាមតាន់ទេរីឯបញ្ហាសំខាន់គឺតើយើងអាចទាញយកអត្ថប្រយោជន៍អស្ចារ្យរបស់ AI ដូចជាការដោះស្រាយបញ្ហាស្មុគស្មាញសង្គ្រោះជីវិតនិងបង្កើតប្រសិទ្ធភាពក្នុងគណៈពេលដែលការពារមិនកើតអ្វីដែលអាចបង្កគ្រោះថ្នាក់នេះមិនមែនជាបច្ចេកទេសតែមួយទេវាត្រូវការសហការរវាងអ្នកជំនាញបច្ចេកទេសអ្នកចិត្តវិទ្យាអ្នកច្បាប់និងគោលនយោបាយនិងសង្គមទាំងមូលតាមការស្រាវជ្រាវក្នុង Nature Humanity និង Social Science យើងកំពុងស្ថិតនៅរយៈពេលអតីតកាលមុនពេល AI មានការរីករាលដាលយ៉ាងទូលាយសេចក្តីសម្រេចដែលយើងធ្វើនៅថ្ងៃនេះនឹងប៉ះពាល់ដល់ជាសះចេញទៅអនាគត AI អាចឆ្ពោះទៅរកសង្គមមានតុល្យភាពឬក៏រំខានភាពស្មើគ្នាវាអាស្រ័យទៅលើរបៀបដែលយើងគ្រប់គ្រងវាឥឡូវនេះខ្ញុំសូមឲ្យមិត្តខ្ញុំបន្ទាប់ឡើងបកស្រាយចំណុចរបស់គាត់អូខេអរគុណទៅកាន់ភិរុនដែលគាត់បានធ្វើការបកស្រាយខុសក្បាយតទៅជាមួយគាត់ AI ethics គឺជា object មួយដែលជាការបាត់ក្បាលដំបូងតទៅជាមួយនឹងpresentation របស់យើងដែលវាគាត់បានបកស្រាយថាAI គឺត្រូវក៏មានត្រូវប្រើប្រាស់នៅក្នុងក្រមសីលធម៌នៃការប្រើប្រាស់ដែរបើមិនអាចឲ្យវាប៉ះពាល់ឬក៏បង្កទៅជាហេតុភេទដែលធ្វើឲ្យប៉ះពាល់ទៅដល់មនុស្សឬក៏គេហៅថាប៉ះពាល់ទៅដល់ privacy របស់អ្នកដែលប្រើប្រាស់ឬក៏មនុស្សជុំវិញខ្លួននោះទេអញ្ចឹងតកតងចំណុចទី2យើងគឺ key ethical principle and peace អញ្ចឹងយើងសូមធ្វើការជូនទៅដល់មិត្តភក្តិខ្ញុំបន្តទៀតតោះអាច start បានជំរាបសួរលោកគ្រូខ្ញុំសំណាងណេតអញ្ចឹងអាហ្នឹងខ្ញុំមកនិយាយបន្តតកតងទៅនឹងបញ្ហាសិលធម៌ក្នុង AI អញ្ចឹងក្នុងហ្នឹងខ្ញុំលើកយក4ចំណុចយកមកនិយាយទី1តកតងទៅនឹងបញ្ហាយុត្តិធម៌និងការមិនរើសអើងតាមរយៈការប្រើប្រាស់ AI ទី2តកតងនឹងតម្លាភាពទី3តកតងនឹងឯកជនភាពនិងការការពារទិន្នន័យទី3តកតងនឹងទំនួលខុសត្រូវអញ្ចឹងខ្ញុំសូមលើកយកចំណុចទី1តកតងនឹងយុត្តិធម៌អញ្ចឹងយើងដឹងថា AI ទាំងអស់នៅលើក្នុងពិភពលោកហ្នឹងមិនថាជាតិសាសន៍ណាឬក៏វ័យណាទេឬក៏ភេទណាទេគឺអាចប្រើប្រាស់ AI បានទាំងអស់គ្នាអញ្ចឹងគ្រប់ AI ទាំងអស់ហ្នឹងវាអាចមាន AI ផ្សេងគ្នាជាប្រភេទចែករំលែកចំណេះដឹងឬក៏ស្វែងរកនៅមេរៀនអីផ្សេងជា AI បង្កើតរូបភាពឬក៏វីដេអូផ្សេងអញ្ចឹងក្នុងហ្នឹងក៏វាមានទៅលើយុត្តិធម៌ឬក៏ក្នុងការមិនរើសអើងជាតិសាសន៍ក្នុងការប្រើប្រាស់ដូចគ្នាហើយចំពោះចំណុចទី2តើតើតម្លាភាពអញ្ចឹងតម្លាភាពនៅត្រង់ចំណុចនេះអញ្ចឹងនិយាយពី AI ហ្នឹងគឺការប្រើប្រាស់ AI ដោយមានទំនួលខុសត្រូវនិងថ្លៃថ្នូរប្រសិនបើយើងប្រើប្រាស់ AI មិនមានក្រមសីលធម៌ឬក៏សិលធម៌ត្រឹមត្រូវទេអាចនឹងធ្វើឲ្យអ្នកដទៃឬក៏យើងតបខ្លួននឹងមានបញ្ហាផ្សេងចំពោះមុខច្បាប់ក៏ដូចជាបញ្ហាទាំងអស់នឹងអាចនឹងកើតឡើងទៅលើបុគ្គលផ្សេងដូចគ្នាអញ្ចឹងការប្រើប្រាស់ AI នឹងដើម្បីធ្វើការអីមួយយើងត្រូវតែគិតទៅលើក្រមសីលធម៌ជីវធម៌និងគុណធម៌ឲ្យបានមុនឲ្យបានច្បាស់លាស់ក៏ដូចជាគិតទៅដល់សង្គមនិងអ្នកដទៃនៅជុំវិញខ្លួនយើង
ឧទាហរណ៍ថាបើសិនជាយើងប្រើ AI ក្នុងការបង្កើតទៅលើវីដេអូឬក៏រូបភាពណាមួយអញ្ចឹងយើងគិតថាតើរូបភាពឬក៏វីដេអូហ្នឹងវាជាអត្ថប្រយោជន៍អាក្រក់ទៅដល់អ្នកដទៃនៅជុំវិញខ្លួនយើងឬក៏ផ្ដល់ផលប្រយោជន៍ឬក៏ផ្ដល់ការអប់រំហ្នឹងទៅដល់មនុស្សបែបណាខ្លះហើយមួយទៀតការប្រើប្រាស់ AI ដើម្បីបង្កើតអត្ថបទណាមួយអញ្ចឹងយើងត្រូវតែមានក្រមសីលធម៌ថាអត្ថបទទាំងអស់ហ្នឹងត្រូវតែចេញពីគំនិតរបស់យើងត្រូវតែចេញពី idea របស់យើងយកទៅឲ្យ AI ជួយ generate មិនមែនយើងយកអត្ថបទរបស់គេមកហើយ copy ចូល AI ហើយ AI នឹងបង្កើតទៅជាអត្ថបទថ្មីមួយដែលជាស្នាដៃរបស់យើងទាំងដែលស្នាដៃហ្នឹងយើងបាន copy ឬក៏ចម្លងពីអ្នកដទៃហើយមួយទៀតការប្រើប្រាស់ទៅលើ AI វីដេអូដោយសារមួយរយៈចុងក្រោយនេះខ្ញុំឃើញថាមានទៅលើការផលិតវីដេអូមួយដែលជាអត្ថប្រយោជន៍អាក្រក់ទៅដល់សង្គមដែលវីដេអូហ្នឹងវាគេយកសម្លេងរបស់នាយករដ្ឋមន្ត្រីយើងហើយក្នុងការនិយាយទៅលើពាក្យដែលបង្កឲ្យមានសង្គ្រាមណាមួយអញ្ចឹងទៅដូចសម្ដេចហ៊ុនម៉ាណែតគាត់បានបញ្ជាក់នៅក្នុងពេលថ្មីៗនេះអញ្ចឹងការប្រើប្រាស់ AI ហ្នឹងយើងត្រូវតែគិតពីក្រមសីលធម៌និងសិលធម៌ឲ្យបានច្បាស់លាស់ជៀសវាងមានបញ្ហាទៅដល់សង្គមក៏ដូចជាអ្នកដែលនៅជុំវិញខ្លួនយើងមួយទៀតការសួរឬក៏ប្រើប្រាស់ AI ហ្នឹងឲ្យចំគោលដៅយើងមិនមែនថាចង់ប្រើប្រាស់ AI យើងចង់ធ្វើមិនក៏បានដែរដោយសារ AI វាជា machine learning មួយដែលយើងសួរអីក៏វាឆ្លើយដែរតែយើងក្នុងនោះយើងក៏មានសិទ្ធិក្នុងការយល់ស្របនិងបដិសេធទៅលើគំនិតទាំងអស់ហ្នឹងបើសិនជា AI វាបង្ហាញមកថាគំនិតហ្នឹងវាចេះហើយយើងគិតថាគំនិតហ្នឹងវាអត់ត្រូវទេវាអត់ស្របទៅនឹងសុជីវធម៌នៃមនុស្សជាតិទេអញ្ចឹងយើងត្រូវតែដឹងថាបើគំនិតហ្នឹងខុសហើយយើងត្រូវតែបដិសេធ AI ហ្នឹងប្រាប់វាទៅយកគំនិតថ្មីឬក៏ស្វែងរកអ្វីដែលថ្មីតាក់ទងអត្ថបទហ្នឹងឲ្យយើងជៀសវាងការធ្វើឲ្យមានបញ្ហាហើយចំណុចទី3តាក់ទងនឹងឯកជនភាពនិងការការពារទិន្នន័យសម្រាប់ឯកជនភាពនិងការការពារទិន្នន័យនេះវាអាចនឹងជះឥទ្ធិពលពីទៅដល់យើងល្អផងអាក្រក់ផងដោយសារអីនៅពេលដែលយើងប្រើប្រាស់ AI លើកដំបូងអញ្ចឹងទាំងគេទាំងយើងដូចគ្នានៅពេលយើងប្រើប្រាស់ AI ដំបូងយើងត្រូវ log in ទៅលើ email ឬក៏ព័ត៌មាន information របស់យើងផ្ទាល់ខ្លួនមួយចំនួនចូលទៅក្នុងហ្នឹងដើម្បីអាច register account ឬក៏ user account ចូលប្រើប្រាស់ AI នឹងបានអញ្ចឹងក្នុងការការពារឯកជនភាពរបស់យើងហ្នឹងតើយើងបានប្រើប្រាស់ឯកជនភាពអីអ្វីខ្លះចូលទៅក្នុង AI ហ្នឹងហើយ AI ដែលយើង log in ចូលហ្នឹងមានប្រភពមកពីណាហើយយើងត្រូវដឹងថា AI ហ្នឹងយើងចូលដោយរបៀបណាហើយតាមរយៈអ្វីអញ្ចឹងការការពារទិន្នន័យទាំងអស់ហ្នឹង AI ក៏វាអាចជួយ encrypt ព័ត៌មានរបស់យើងហ្នឹងឬក៏ព័ត៌មានដែលយើងបាន log in ចូលធ្វើជា user ហ្នឹងវាអាចជួយរក្សាឲ្យយើងបានម្ដងដែរក៏ប៉ុន្តែលក្ខខណ្ឌផ្សេងៗទៀតដូចជាការដែលយើងមិនបានដាក់កូដឬក៏ password ឲ្យបានរឹងមាំទេវាអាចនឹងមានបញ្ហាបែកធ្លាយទិន្នន័យតាមរយៈណាមួយហើយជាពិសេស AI ក៏វាមាន AI ឆោបោកមួយចំនួនដែលយើងអត់ដឹងយើងគ្រាន់តែចុចលើ link វាទៅវានឹងប្រមូលព័ត៌មានទាំងអស់ព័ត៌មានទិន្នន័យទាំងអស់របស់យើងហ្នឹងវាអាចយកទិន្នន័យទាំងហ្នឹងលក់ទៅឲ្យខាង business ផ្សេងឬក៏ធ្វើក្នុងលក្ខខណ្ឌផ្សេងដែលយើងអត់យល់ព្រមហើយមួយទៀតការការពារទិន្នន័យហ្នឹង AI គឺគេ build system ហ្នឹងមកគឺគេមាន encrypt code encryption នៃត្រឹមត្រូវអស់ហើយក៏ប៉ុន្តែអា link ដែលយើងបាន click ទៅក្នុង AI ផ្សេងៗហ្នឹងដល់ពេលយើង research អីមួយឧទាហរណ៍ថាយើង research តាក់ទងនឹងព័ត៌មានវិទ្យាឬក៏ជំនាញអីមួយហើយទៅយើងឲ្យវា provide ទៅលើ link website ផ្សេងៗដែលជា reference ដើម្បីឲ្យយើងចូលមើលថាតើមួយជំនាញព័ត៌មានវិទ្យាហ្នឹងមានសាលាណារៀនអញ្ចឹងក្នុង link ទាំងអស់ហ្នឹងវាអាចឲ្យ link 4ឬក៏5អញ្ចឹងក្នុង link មួយហ្នឹងអាចនឹងមាន link មួយដែលជា link fake អញ្ចឹងពេលយើងចុចចូលទៅធ្វើឲ្យមានបញ្ហាអញ្ចឹងកន្លែងហ្នឹងក៏ជាទំនួលខុសត្រូវរបស់យើងក្នុងការប្រើប្រាស់ AI ហើយដើម្បីជៀសវាងការភ័ន្តច្រឡំឬក៏កំហុសនឹងដូចគ្នាហើយចូលដល់ចំណុចទី4ចំណុចចុងក្រោយទៅក្នុងទំនួលខុសត្រូវដូចខ្ញុំបាននិយាយខាងលើអញ្ចឹងបើសិនបើយើងប្រើប្រាស់ AI ដោយគ្មានការទំនួលខុសត្រូវទេយើងអាចនឹងប្រឈមនឹងបញ្ហាផ្សេងៗដូចជាការអាចនឹងជាប់ទោសឬក៏មានបញ្ហាផ្សេងៗនៅក្នុងសង្គមអញ្ចឹងអាចនឹងប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះកិត្តិយសរបស់យើងក៏ដូចជាក្រុមហ៊ុនឬក៏សហគមន៍ដែលយើងរស់នៅអញ្ចឹងការប្រើប្រាស់ AI ត្រូវតែមានសិលធម៌និងគុណធម៌បានច្បាស់លាស់ត្រួតពិនិត្យរាល់ការ request ឬក៏សួរសំណួរទៅលើ AI ទាំងការ research រកមេរៀនឬក៏ research ទៅលើកំណត់អីផ្សេងយើងត្រូវតែមានទំនួលខុសត្រូវគឺថាបើសិនយើងបានកំណត់ហ្នឹងមកពី AI អញ្ចឹងយើងគួរតែបញ្ជាក់នៅក្នុង AI ក្នុងសម្លេងហ្នឹងយើងថាកំណត់ហ្នឹងនៅត្រង់ចំណុចនេះយើងយកចេញមកពី AI ឬក៏កំណត់ទាំងអស់ហ្នឹងយើងសង្ខេបចេញមកពី AI ដើម្បីបញ្ជាក់ទៅកាន់អ្នកប្រើប្រាស់ឬក៏អ្នកដែលមើលអត្ថបទរបស់យើងដែលយើង generate ចេញពី AI ហ្នឹងគាត់ជឿថាអាហ្នឹង AI អ្នកជួយធ្វើយើងទេយើងមិនមែនធ្វើទាំងអស់ទេ
ចឹងវាអាចនឹងទំនួលខុសត្រូវរបស់យើងបង្ហាញទៅអ្នកមើលថាអត្ថបទទាំងអស់ហ្នឹងយើងប្រើប្រាស់ AI មកជំនួយយើងថាដែរហើយចំពោះទំនួលខុសត្រូវហ្នឹងបើសិនជាយើងមិនបាននិយាយទៅមិនបានធ្វើឲ្យវាបានត្រឹមត្រូវទេយើងអាចប្រឈមនឹងបញ្ហាចំពោះមុខច្បាប់តាមរយៈក្រមព្រហ្មទណ្ឌនៃបទព័ត៌មានវិទ្យាផ្នែក AI នឹងក៏ដូចគ្នាក៏ដូចជាអាចនឹងមានបញ្ហាផាកពិន័យឬក៏កាត់ទោសផ្សេងៗទៅតាមច្បាប់នៅតាមប្រទេសនីមួយៗអញ្ចឹងចូលដល់ចំណុចបន្ទាប់ខ្ញុំសូមឲ្យសមាជិកខ្ញុំនឹងនិយាយបន្ត អូខេអរគុណចំពោះបណ្ឌិតដែលបានchia sẻ ចែកតែនៅគោលគំនិតរបស់ខ្លួនដែលក្នុងជំនាញគេហៅថាគោលការណ៍គំនិតសំខាន់នៃការប្រើប្រាស់ AI ហើយនឹងគេហៅថាចំណងនៃការប្រើប្រាស់របៀបនៃការប្រើប្រាស់យើងប្រើប្រាស់ឲ្យត្រូវនៅក្នុងគោលការណ៍ដែលគាត់បានដឹកនាំអញ្ចឹងតែតជាមួយនឹងការប្រើប្រាស់ដើម្បីដូចយើងឃើញព័ត៌មានឆ្លុះបោកមួយចំនួនតែតនៅអ៊ីនធឺណិតគឺវាភាគច្រើនគឺតជាមួយនឹងការប្រើប្រាស់រូបភាពរបស់បុគ្គលល្បីៗមួយចំនួនតាក់ទងនឹងការកាត់ AI ដើម្បីធ្វើការបោកបញ្ឆោតទៅលើការទិញផលិតផលការដូចជាគ្រឿងអលិចត្រូនិកផ្សេងៗហើយនឹង website scamming មួយចំនួនដែលជាពពួក AI បង្កើតហ្នឹងគឺបានធ្វើការ scam ទៅលើប្រជាជនរបស់យើងអាចតែធ្វើឲ្យគាត់បាត់បង់ប្រាក់ចំណូលមួយចំនួនធំដែរដោយសារតែប្រជាជនរបស់យើងហ្នឹងគឺបើសិនជាតាមជនបទពួកគាត់អត់ទាន់សូវយល់ទេតែតើដល់អីនឹងអីអ្វីទៅគឺជា AI អញ្ចឹងបន្តមកទៀតយើងនឹងធ្វើការជួនទៅដល់មេស្រីដែលប្រធានបទរបស់គាត់គឺតាក់ទងជាមួយនឹង real world case study និង privacy ដែលមានន័យថាគឺជា real world case នេះគឺមានការសិក្សាពិតប្រាកដដែលហៅថាពិភពលោកកំពុងតែទទួលរៀនដើម្បីយល់ដឹងពីវាខ្លាំងមែនទែននិងព្យាយាមចែករំលែកវាហើយ privacy របស់វានេះគឺតាក់ទងជាមួយនឹងការធ្វើម៉េចលាក់បាំងព័ត៌មានឬក៏ការច្បាប់នៃការចែកព័ត៌មានទៅដល់ AI អញ្ចឹងសំណាងដែលគាត់នឹងធ្វើការ share ជាមួយនឹង world class case study ជាមួយនឹងដែលហៅថាគឺតាក់ទងជាមួយឧទាហរណ៍នៃការប្រើប្រាស់ AI ដែលពិភពលោកកំពុងតែចាប់អារម្មណ៍ក៏ដូចជាធ្វើការបង្រៀនទៅកាន់មនុស្សទូទាំងពិភពលោកឲ្យយល់ច្បាស់ពីការប្រើប្រាស់មានតែឧទាហរណ៍ផ្សេងៗអញ្ចឹងណាងគាត់អាច start បានបាទជំរាបសួរលោកគ្រូខ្ញុំឈ្មោះយ៉នសំណាងអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកនិយាយចំណុចទី3ពាក់ព័ន្ធនឹង case study ហើយនឹងពាក់ព័ន្ធនឹង privacy អញ្ចឹងកន្លែងហ្នឹងខ្ញុំមានចំនួន4 slide ទី1គឺពាក់ព័ន្ធនឹង case study Compost slide ទី2ពាក់ព័ន្ធនឹង case study Amazon slide ទី3ពាក់ព័ន្ធមួយ case study healthcare ហើយនឹងចុងក្រោយគឺពាក់ព័ន្ធមួយ privacy straight from AI ហ្នឹងអញ្ចឹងចូលមកដល់ case study ទី1គឺពាក់ព័ន្ធនឹង Compost អញ្ចឹងសួរថាCompost ហ្នឹងជាអ្វីទៅ Compost ហ្នឹងវាគឺជា AI ដែលត្រូវប្រើប្រាស់នៅទូទាំងប្រព័ន្ធយុទ្ធធម៌ខាងព្រហ្មទណ្ឌរបស់សហរដ្ឋអាមេរិកគេប្រើវាសម្រាប់ព្យាករណ៍ថាតើជនជាប់ចោតហ្នឹងប្រព្រឹត្តបទល្មើសចំណាជនជាប់ចោតឬមួយក៏និយាយគឺអ្នកទោសអញ្ចឹងគេចង់ព្យាករណ៍ថាតើអ្នកទោសហ្នឹងអាចនឹងប្រព្រឹត្តបទល្មើសឬមួយក៏អំពើខុសច្បាប់ហ្នឹងម្ដងទៀតដែរទេនៅថ្ងៃអនាគតចៅក្រមពេលច្រើនក៏ប្រើការព្យាករណ៍ទាំងនេះដើម្បីធ្វើការសម្រេចចិត្តសំខាន់អំពីការធានាការផ្ដន្ទាទោសនិងការដោះស្រាយដោយមានលក្ខខណ្ឌអញ្ចឹងបើនិយាយពីបញ្ហាជាក់ស្ដែងគឺនៅឆ្នាំ2016បញ្ហាជាក់ស្ដែងគឺនៅឆ្នាំ2016 ProPublica បានធ្វើការស៊ើបអង្កេតធំមួយហើយបានរកឃើញភាពលំអៀងជាតិសាសន៍យ៉ាងសំខាន់ប្រព័ន្ធបានព្យាករណ៍ជនជាប់ចោតស្បែកខ្មៅថាមានហានិភ័យខ្ពស់ជាងទ្វេដងប្រៀបធៀបទៅនឹងជនជាប់ចោតស្បែកសទោះបីជាពួកគេមានប្រវត្តិបទល្មើសស្រដៀងគ្នាក៏ដោយអញ្ចឹងនិយាយងាយគឺអាចថាកន្លែងហ្នឹងវាពាក់ព័ន្ធនឹងការរើសអើងពណ៌សម្បុរជាតិសាសន៍ដែរហើយសូមគិតអំពីផលប៉ះពាល់នៃរឿងនេះមនុស្សរាប់ពាន់នាក់បានទទួលទោសធ្ងន់ជាងបានបដិសេធការធានាឬការដាក់ក្នុងគុកយូរជាងមិនមែនដោយសារតែ
មិនមែនដោយសារតែអ្វីដែលពួកគេបានប្រព្រឹត្តពិតប្រាកដនោះទេមានន័យថាវាអាចនឹងមានការលំអៀងកន្លែងហ្នឹងអញ្ចឹងបើសិនជាយើង focus តែ AI អញ្ចឹងវាអាចនឹងមានការលំអៀងដែរតែវាក៏មានផលប្រយោជន៍ដែរកន្លែងហ្នឹងហើយចុងមួយទៀតគឺរកឃើញដល់ធ្ងន់ធ្ងរបំផុតនោះគឺជនជាប់ចោតស្បែកខ្មៅមិនដែលបានប្រព្រឹត្តបទល្មើសម្ដងទៀតត្រូវបានដាក់ស្លាកថាមានហានិភ័យខ្ពស់ជាងទ្វេដងប្រៀបធៀបទៅនឹងជនជាប់ចោតស្បែកសដែលមិនបានប្រព្រឹត្តបទល្មើសម្ដងទៀតដែរនេះមានន័យថាមនុស្ស slot bolt បានទទួលរងផលវិបាកពិតប្រាកដពីប្រព័ន្ធដែលមានភាពលំអៀងហើយបើនិយាយពីចំណុចសំខាន់របស់វានៅក្នុងហ្នឹងគឺប្រព័ន្ធ AI ប្រើនៅក្នុងប្រព័ន្ធយុត្តិធម៌ព្រហ្មទណ្ឌអាមេរិកការព្យាករណ៍ថាតើជនជាប់ចោតនឹងប្រព័ន្ធបទល្មើសហ្នឹងវាអាចកើតឡើងម្ដងទៀតដែរទេហើយបើខ្ញុំសរុបកន្លែងហ្នឹងវិញគឺ AI កន្លែងហ្នឹងគឺវាមានគុណសម្បត្តិគឺយើងអាចប្រើវាសម្រាប់ព្យាករណ៍ជំនួសមនុស្សបានមានន័យថាវាអាចជួយជំនួសមនុស្សយើងបានយើងអាចព្យាករណ៍ថាតើជនជាប់ចោតហ្នឹងគាត់អាចនឹងមានន័យថាជនជាប់ចោតឬមួយអ្នកទោសហ្នឹងគាត់អាចនឹងធ្វើរឿងហ្នឹងម្ដងទៀតដែរទេហើយថ្ងៃអនាគតហើយគុណវិបត្តិរបស់វាដ៏ធំហ្នឹងគឺថាវាមានភាពលំអៀងមានន័យថាវាអត់ដឹងថាអ្នកហ្នឹងថ្ងៃក្រោយទៅនឹងអាចប្រព្រឹត្តមួយក៏អត់ទេគឺនិយាយងាយគឺវាគិតផលអវិជ្ជមានច្រើនជាងវិជ្ជមានអញ្ចឹងហើយមួយទៀតគឺវា focus ទៅលើពណ៌សម្បុរឬមួយជាតិសាសន៍ហ្នឹងអញ្ចឹងមានពណ៌សម្បុរគឺពាក់ព័ន្ធនឹងការរើសអើងមួយទៀតអញ្ចឹងហើយចូលមកដល់ចំណុច case study Amazon គឺមានដូចជា background ហើយនឹងបញ្ហាដូចគ្នាអញ្ចឹងAmazon បានបង្កើតប្រព័ន្ធ AI មួយដើម្បីជួយពិនិត្យ resume របស់អ្នកដាក់ពាក្យនិយាយងាយទៅគឺ Amazon បង្កើត AI សម្រាប់ពិនិត្យ CV យើងនិយាយងាយព្រោះថ្ងៃគេហៅមិនហៅ resume គេហៅ CV អញ្ចឹងបង្កើតដើម្បីឲ្យ AI ហ្នឹងជួយពិនិត្យទៅលើ resume ឬមួយ CV របស់យើងហ្នឹងគោលដៅគឺដើម្បីធ្វើការស្វ័យប្រវត្តិកម្មនិងបង្កើនដំណើរការជ្រើសរើសបុគ្គលិកកន្លែងហ្នឹងគឺគោលដៅរបស់ Amazon គឺបង្កើនការជ្រើសរើសបុគ្គលិកដោយស្វ័យប្រវត្តិមានន័យថាអត់ចាំបាច់ត្រូវប្រើមនុស្សដើម្បីទៅអង្គុយចាំពិនិត្យ CV ឬមួយក៏ resume របស់បុគ្គលិកដែលដាក់ពាក្យមកកន្លែងហ្នឹងប៉ុន្តែវាគឺជាបញ្ហាដែរអ្នកដាក់ពាក្យភាគច្រើនក្នុងអំឡុងពេល10ឆ្នាំនោះគឺជាបុរសហើយពិសេសសម្រាប់តំណែងបច្ចេកទេសដូច្នេះគឺ AI បានរៀនចាំតិចបងមានបញ្ហាតិចអញ្ចឹងពាក់ព័ន្ធមួយបញ្ហារបស់ខែ Amazon ហ្នឹងគឺទី1គឺអ្នកដាក់ពាក្យភាគច្រើនក្នុងអំឡុងពេល10ឆ្នាំហ្នឹងគឺជាមនុស្សប្រុសពិសេសសម្រាប់តំណែងបច្ចេកទេសដូច្នេះតើ AI បានបង្រៀនអ្វីវាបានរៀនដើម្បីចូលចិត្តអ្នកដាក់ពាក្យជារបៀបថាជាមនុស្សប្រុសមានន័យថានិយាយងាយគឺប្រកាន់ gender មានន័យថាកំឡុងពេល10ឆ្នាំហ្នឹងគឺអ្នកដែលដាក់ពាក្យពីច្រើនគឺជាមនុស្សប្រុសហើយអញ្ចឹងវាធ្វើឲ្យ AI ហ្នឹងវា focus តែរបៀបមនុស្សប្រុសច្រើនជាងមនុស្សស្រីអញ្ចឹងកន្លែងហ្នឹងគឺជាការរើសអើងភេទហើយបន្តមកគឺប្រព័ន្ធដាក់ពាក្យលើ resume ដែលមានពាក្យដូចជាប្រធានក្លឹបបាល់ទាត់ស្រីគឺត្រង់នេះគឺចាក់តង់បើសិនយើងនិយាយទៅគឺអាចចាក់តង់នឹងការក្រុមបាល់ទាត់ផ្សេងតែអាច form ជាក្រុមបាល់ទាត់ស្រីឬអត់ហើយតើមនុស្សស្រីគាត់អាចមានសមត្ថភាពក្នុងការបង្កើតជាក្រុម
អុកឬក៏គេហៅថាការគ្រប់គ្រងបានអត់ទៅលើអឺពពួកគេហៅថាប្រុសដែលគាត់បានធ្វើការនៅក្នុងAmazon អីចឹងទៅហើយទី2បើតាមមើលទៅយើងឃើញថាសំណាងគាត់គួរតែប្រសិទ្ធភាពរបស់វាថាAI គឺវាអត់ទាន់សម្រិតនៅក្នុងការអឺទោះជាប្រឹងមានមនុស្សបាន train AI នឹងប្រើប្រាស់កូដដូចជាបោះនៅព័ត៌មានជាច្រើនបញ្ចូលក្នុងហ្នឹងដើម្បីឲ្យអាច train ជំនាញក្នុងការបើនិយាយទៅគឺអាច human resource ឬក៏ខាង HR ឬក៏ខាងជំនាញហ្នឹងគឺគាត់ធ្វើការរើសយកនៅដើម្បីចូលធ្វើការអរិយវិទ្យា10ឆ្នាំប៉ុន្តែក្នុងក្រោយគឺ AI គឺវានឹងធ្វើការគាត់ដោយសារតែយើងបានឃើញនៅខាងលើអញ្ចឹង AI ឡើង perform male candidate គឺតាក់ទងជាមួយនឹងការរើសបុគ្គលិកនោះគឺពេលដែលឧទាហរណ៍ candidate ទាំងអស់គាត់ធ្វើការផ្ញើ CV ចូលមកក្នុងapply មកក្នុង Amazon គឺភាគច្រើនគឺ AI គឺវា short list តែមនុស្សប្រុសទេអញ្ចឹងបើសិនជាមនុស្សក្នុងអាចមានថាមនុស្សស្រី5មនុស្សប្រុស5 AI អាចធ្វើការប្រឡងទៅលើមនុស្ស10នាក់ហ្នឹងហើយធ្វើការរើសទៅ short list ផ្សេងទៀតដើម្បីរកមនុស្សប្រុសរហូតដល់អស់ឬក៏មិនអាចជួបនៅថាឥឡូវមនុស្សស្រីគាត់មាន reason គាត់អាចធ្វើការបានទេអញ្ចឹងវា prefer ទៅលើមនុស្សច្រើនជាងតែហៅថាព្រោះការងារមិនសុខចិត្តតាមទីនេះគឺការប្រើប្រាស់កូដដូចជាការចរាចរណ៍អីវ៉ាន់ទូទាំងលោកយើងឃើញនៅខាងលើគឺជាក្រុមហ៊ុនមួយដែលធ្វើការចរាចរណ៍អីវ៉ាន់ដូចជាដឹកជញ្ជូនអីវ៉ាន់ទូចទៅលោកអញ្ចឹងយើងថាតើតើនឹងខាង programming អីផ្សេងគឺខាងមនុស្សប្រុសធ្វើការច្រើនជាងដូចជាលើកអីវ៉ាន់ដូចជា transportation អីផ្សេងគឺតែចំណាយរបស់ប្រុសអញ្ចឹងប៉ុន្តែគឺ AI គឺវាអត់បានដឹងទេថាសពថ្ងៃនេះគឺលោកយើងគឺបានធ្វើការអភិវឌ្ឍដល់ចំណុចមួយដែលមនុស្សប្រុសហើយនិងស្រីគឺមាន gender ស្មើគ្នាការធ្វើការផ្សេងស្មើគ្នាទាំងអស់អញ្ចឹងតើតើនៅចំណុចនេះណាអាចបានចេញអាចបន្តស្រាយបន្តទៀត បាទអញ្ចឹងខ្ញុំសូម move ទៅ slide បន្ទាប់គឺ case study ចុងក្រោយគឺ case study healthcare អញ្ចឹងពាក់ព័ន្ធនឹង case study healthcare គឺប្រព័ន្ធអញ្ចឹងពាក់ព័ន្ធមួយ case study healthcare គឺប្រព័ន្ធ algorithm ថែទាំសុខភាពដែលប្រើប្រាស់យ៉ាងទូលំទូលាយនៅសហរដ្ឋអាមេរិកបានប៉ះពាល់ដល់មនុស្សប្រហែលជាង2លាននាក់មន្ទីរពេទ្យនេះប្រើវាដើម្បីកំណត់អត្តសញ្ញាណអ្នកជំងឺដែលត្រូវការថែទាំវិទ្យាសាស្ត្របន្ថែមអ្នកស្រាវជ្រាវបានរកឃើញថា algorithm បានរើសអើងយ៉ាងជាប្រព័ន្ធទៅលើអ្នកជំងឺស្បែកខ្មៅអ្នកជំងឺស្បែកខ្មៅត្រូវតែឈឺធ្ងន់ធ្ងរជាងយ៉ាងច្រើនប្រៀបធៀបទៅនឹងអ្នកជំងឺស្បែកសដើម្បីទទួលបានកម្រិតថែទាំដូចគ្នាហើយឥឡូវនេះហើយអ្វីបានជារឿងនេះកើតឡើង algorithm បានមិនត្រូវបានសរសេរកម្មវិធីឲ្យមានការរើសអើងជាសាសយ៉ាងច្បាស់លាស់នោះទេភាពលំអៀងមានភាពស្មុគស្មាញជាង algorithm បានប្រើការចំណាយទៅលើការថែទាំសុខភាពproxy សម្រាប់តម្រូវការសុខភាពកតវិទ្យាគឺប្រសិនបើនរណាម្នាក់ចំណាយលើការថែទាំសុខភាពច្រើនជាងពួកគេត្រូវការថែទាំច្រើនជាងប៉ុន្តែនេះបើគឺជាបញ្ហាអ្នកជំងឺស្បែកខ្មៅជាមធ្យមចំណាយលើការថែទាំសុខភាពតិចជាងអ្នកជំងឺស្បែកសមិនមែនដោយសារតែពួកគេមានសុខភាពល្អជាងនោះទេតែដោយសារតែមានរបាំងប្រព័ន្ធឬកង្វះធានារ៉ាប់រងចំណាយប្រាក់ចំណូលទាបការរើសអើងក្នុងការប្រើប្រាស់ការថែទាំសុខភាពការមិនទុកចិត្តស្ថាប័នវិទ្យាសាស្ត្រដោយសារមានការរំលោភបំពានប្រវត្តិសាស្ត្រដូច្នេះ AI បានបង្រៀនដូច្នេះ AI បានរៀនមេរៀនមិនត្រឹមត្រូវអ្នកជំងឺស្បែកខ្មៅត្រូវការថែទាំជាងអ្នកជំងឺស្បែកសនេះគឺជាការរើសអើងគម្រាមកំហែងដល់អាយុជីវិតក្នុងទំហំដ៏ធំមនុស្សត្រូវបានបដិសេធការថែទាំវិទ្យាសាស្ត្រចាំបាច់ដោយសារតែ algorithm ដែលមានភាពលំអៀងករណីសិក្សានេះ
បង្ហាញពីរបៀបដែល AI អាចពង្រឹងវិសាលភាពសង្គមដែលមានស្រាប់ទោះបីជាអ្នកអភិវឌ្ឍមិនមានគោលបំណងបង្កើនប្រព័ន្ធរើសអើងក៏ដោយហើយចូលមកដល់ចំណុចចុងក្រោយគឺពាក់ព័ន្ធមួយ privacy straight from AI អញ្ចឹងប្រព័ន្ធ AI ប្រមូលទិន្នន័យអំពីអ្វីដែលយើងធ្វើនៅលើអ៊ីនធឺណិតរាល់ការចុចរបស់យើងរាល់ការទិញការ search អីហ្នឹងឬក៏រាល់ការ message ផ្ញើសារនឹងទីតាំងអ្នកទាំងអស់របស់យើងទាំងអស់គ្នាដែលយើងនៅមុនយើងផ្អាកឈប់ប្រើប្រាស់អ៊ីនធឺណិតហ្នឹងទាំងអស់ហ្នឹងត្រូវបានប្រមូលនិងវិភាគដោយ AI នេះបង្កើតបានជាបញ្ហាប្រឈមឯកជនភាពសំខាន់ជាច្រើនទី1គឺការយល់ព្រមបានជូនដំណឹងនៅពេលដែលយើងចុចខ្ញុំយល់ព្រមយើងឬមួយក៏ agree លើលក្ខខណ្ឌនៃការសេវាកម្មទាំងនោះតែយើងមានតែយើងមានទំព័រទាំង50ពិតប្រាកដអត់មានតែយើងមានអា page 50ដែលយើង agree ហ្នឹងពិតប្រាកដអត់តែយើងយល់អំពីអ្វីដែលយើងកំពុងតែយល់ព្រមអញ្ចឹងមានមុនយើង agree ហ្នឹងយើងមានបាន information ដែលគេសូមមកលើយើងឲ្យយើងមើលហ្នឹងអត់មនុស្សវាច្រើនកំពុងប្រគល់ឯកជនភាពរបស់ពួកគេដោយមិនយល់ពេញលេញនៅទំហំនៃអ្វីដែលពួកគេកំពុងសម្លឹងបោះបង់អញ្ចឹងកន្លែងហ្នឹងខ្ញុំឲ្យឧទាហរណ៍មួយគឺនៅពេលដែលយើង download កម្មវិធីមួយអញ្ចឹងខ្ញុំនិយាយពីពាក់ព័ន្ធនឹងទីតាំងអញ្ចឹងនៅលើ app ខ្ញុំនិយាយ focus លើ app មួយអញ្ចឹង app ខ្លះពាក់ព័ន្ធនឹង app ដឹកជញ្ជូនឧទាហរណ៍ Food Panda ឧទាហរណ៍ថាក្រុមហ៊ុន Loda អីចឹងពេលខ្លះបើសិនជាយើងចូលទៅកន្លែងដែល location ដែលយើងត្រូវបំពេញទីតាំងរបស់យើងគឺគេនឹងសួរយើងឲ្យយើងបើកទីតាំងហ្នឹងឲ្យខាងគេមើលឃើញអត់បើសិនជាយើងចុច allow ទៅឬមួយក៏យល់ព្រមហ្នឹងអញ្ចឹងមានតែយើងបើកទីតាំងឲ្យគេចូលមើលប៉ុន្តែអ្នកខ្លះទៅគាត់អត់បានអានឡើយហ្នឹងឯងគាត់ចិត្តតែចុចគាត់បានចាប់អារម្មណ៍ថាអាហ្នឹងគេពេលដែលយើងចុចអាហ្នឹងទៅវាត្រូវប៉ះពាល់អីដល់ឯកជនភាពរបស់យើងតែអ្នកខ្លះគាត់អាចយល់គាត់អាចអានមុនចុចប៉ុន្តែអ្នកខ្លះមនុស្សភាគច្រើនគឺគាត់ចុច agree ទាំងតែគាត់បានអានអស់និយាយទៅហើយចូលមកដល់ចំណុចទី2គឺពាក់ព័ន្ធនឹងការថយចុះនៃទិន្នន័យក្រុមហ៊ុនប្រមូលទិន្នន័យច្រើនជាងអ្វីដែលពួកគេត្រូវការពិតប្រាកដហើយដើម្បីបានជា app 7ភ្លើងត្រូវការចូលប្រើប្រាស់ទីតាំងឬតំណែងរបស់យើងវាប្រកបវាមិនត្រូវការវាត្រូវការដើម្បី access ចូលមកទីតាំងរបស់យើងឯងព្រៃយល់ថាគ្រាន់តែ app បើក flash app បើក7ភ្លើងតិចតួចហ្នឹងចាំបាច់ត្រូវទៅដឹងទីតាំងយើងនៅណាដែរអាហ្នឹងវាលើសprivacy វាពាក់ព័ន្ធនឹងឯកជនភាពរបស់យើងអញ្ចឹងឧទាហរណ៍ app ហ្នឹងគ្រាន់តែ app បើក flash app game អីតិចតួចហើយលេងគ្រាន់តែអញ្ចឹងហើយត្រូវការឲ្យយើង allow location ឲ្យដែរអញ្ចឹងមានន័យថាអាហ្នឹងវាប៉ះពាល់ដល់ privacy របស់យើងដោយសារពេលដែលយើង allow ទៅគេអាចដឹងថាយើងទីតាំងយើងនៅណាគេអាចចាប់ព័ត៌មានរបស់យើងបានច្រើនអញ្ចឹងចូលមកដល់ចំណុចទី3គឺសិទ្ធិក្នុងការទៅទី3គឺសិទ្ធិក្នុងការត្រូវការបំភ្លេចសិទ្ធិក្នុងការត្រូវបានភ្លេចក្រោម GDPR មនុស្សមានសិទ្ធិក្នុងការលុបទិន្នន័យរបស់ពួកគេប៉ុន្តែនេះគឺជាបញ្ហានៅពេលដែលប្រព័ន្ធហើយវាអាចភ្លេចយ៉ាងសាមញ្ញនៅអ្វីដែលវាអាចមិនភ្លេចមិនលំនាំន័យថា
AI នៅពេលដែលរៀនហើយវាអត់អាចលុបបានងាយដូចគឺថាបើយើងលុបនៅលើរបស់យើងនៅលើ AI វាលុបឯងដោយសារវាបញ្ចូលទៅក្នុង model ឬមួយបញ្ចូលទៅក្នុង database ឬមួយក៏ data របស់វាទុកយើងក៏នៅលើ AI វាមានចំណីនឹងទុកដែរចូលមកដល់ចំណុចទី4គឺការកំណត់អត្តសញ្ញាណឡើងវិញក្រុមហ៊ុនអះអាងថាទិន្នន័យត្រូវបានលាក់អត្តសញ្ញាណសម្រាប់ឯកជនភាពប៉ុន្តែអ្នកស្រាវជ្រាវបានបង្ហាញថា 87% នៃជនជាតិអាមេរិកត្រូវបានកំណត់អត្តសញ្ញាណយ៉ាងតែមួយគត់ដោយប្រព័ន្ធដែលប្រើព័ត៌មានត្រឹមតែ3ប្រភេទលេខកូដតំបន់លេខកូដតំបន់កំណើតថ្ងៃខែឆ្នាំកំណើតនិងភេទទិន្នន័យដែលគេហៅថា anonymous មិនមែនជា anonymous ពិតប្រាកដនោះទេអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមសង្ខេបបន្តិចព្រោះកន្លែងហ្នឹងខ្ញុំក៏អត់សូវច្បាស់ដែរអញ្ចឹងការកំណត់អត្តសញ្ញាណឡើងវិញហ្នឹងគឺមានន័យថាជាទូទៅពេលដែលយើងប្រើ AI អីAI ក្រុមហ៊ុន AI វាច្រើនបានអះអាងថាអត់នឹងបញ្ចេញព័ត៌មានអត្តសញ្ញាណរបស់យើងទៅឲ្យអ្នកផ្សេងដឹងមួយក៏អីដឹងដែរប៉ុន្តែសម្រាប់នៅអាមេរិក87% នៃជនជាតិអាមេរិកត្រូវបានកំណត់អត្តសញ្ញាណតែមួយគត់ដោយប្រើព័ត៌មានត្រឹមតែ3ប្រភេទគឺលេខកូដតំបន់កំណើតថ្ងៃខែឆ្នាំកំណើតនិងភេទមានន័យថានៅអាមេរិកហ្នឹងប្រជាជន 87% គឺគេកំណត់អត្តសញ្ញាណបានត្រឹមតែ3ប្រភេទហ្នឹងឯងអញ្ចឹងខ្ញុំនឹងឲ្យឧទាហរណ៍មួយគឺជាCambridge Analyst ក្រុមហ៊ុននេះបានប្រមូលទិន្នន័យពីអ្នកប្រើប្រាស់ Facebook 87លាននាក់ដោយគ្មានការដឹងឬការយល់ព្រមត្រឹមត្រូវរបស់ពួកគេមានន័យថាក្រុមហ៊ុនCambridge ហ្នឹងគាត់ប្រមូលទិន្នន័យពី Facebook user 87លាននាក់ដោយគ្មានការដឹងហើយពួកuser ទាំងអស់ហ្នឹងក៏គាត់បានយល់ព្រមឲ្យប្រមូលប៉ុន្តែមានន័យថាគាត់ចូលទៅប្រមូលដោយអត់ឲ្យមានអ្នកគេដឹងមានដូច hacker ចូលទៅ access ចូលទៅក្នុងណាមួយដែលអត់មានអ្នកដឹងពួកគេប្រើ AI ដើម្បីសាងសង់ពួកគេប្រើ AI ដើម្បី build profile ចិត្តសាស្ត្រលម្អិតនៃមនុស្សទាំងនេះបន្ទាប់ពួកគេប្រើ profile នេះសម្រាប់ការរៀបចំនយោបាយនេះមិនមែនគ្រាន់តែជាការរំលោភលើឯកជនភាពប៉ុណ្ណោះទេវាជាការវាយប្រហារលើប្រជាធិបតេយ្យដោយខ្លួនឯងនៅពេលដែលក្រុមហ៊ុន AI អាចរៀបចំអ្វីដែលអ្នកឃើញអ្វីដែលអ្នកគិតរបៀបដែលអ្នកបោះឆ្នោតដោយផ្អែកលើទិន្នន័យឯកជនរបស់យើងនោះគឺជាការគម្រាមកំហែងមូលដ្ឋានចំពោះសង្គមសេរីហើយសម្រាប់ចំណុចរបស់ខ្ញុំគឺមានតែ4ចំណុចហ្នឹងទេបាទសូមអរគុណសំណាងតាក់ទងជាមួយនឹងឧទាហរណ៍យ៉ាងច្រើនក្បោះក្បាយជាមួយនឹងគេថាគឺ World Case Study ជាមួយនឹងStreet ដែលជាការគម្រាមកំហែងគេឃើញថាបើសិនជាយើងសង្ខេបឡើងវិញឃើញថាមានការพูดផុសដូចជា World Case Study មួយចំនួនធំដែរក្រុមហ៊ុនជាច្រើនបានធ្វើការលើកឡើងដូចជាមិញហ្នឹងគឺយើងមើលឃើញថា World Case Study តាក់ទងនឹងក្រុមហ៊ុន Amazon ដែលប្រើប្រាស់ AI ដើម្បីប្រមូលទិន្នន័យនៃការធម្មតាដោយសារតែជាក្រុមហ៊ុនធំចឹងពួកគាត់អត់មានពេលនៅក្នុងការមើលនៅលើ resume ឬក៏ CV cover letter ឬក៏ portfolio របស់បុគ្គលិកដែលគាត់ធ្វើការapply មកសម្រាប់ការអញ្ចឹងគាត់ប្រើប្រាស់ AI ដើម្បីធ្វើការ zoom ក៏ជាធ្វើការគេហៅថា summarize យកដូចជាធ្វើការ read យកទៅឲ្យ AI ពីអ្នកសម្រាប់ទៅលើការងារទាំងអស់ហ្នឹងហើយលែងប្រើប្រាស់កម្លាំងមនុស្សដែលធ្វើឲ្យប៉ះពាល់ខ្លាំងមែនទែនអញ្ចឹងគឺមនុស្សស្រីជាច្រើនធ្វើបានបាត់បង់ការងារដោយសារតែគាត់ខាងការគេហៅថាការមិនចុះចិត្តដាក់រកខ្ជះខ្ជាយរបស់ក្រុមហ៊ុនហើយក៏ដូចជាមានការพูดផងកុហកដូចជាមិនតាក់ទងជាមួយចំណុចដែលគេហៅថា AI ធ្វើការប្រមូលទិន្នន័យ data របស់យើងដែលវាបានទាញយកដោយមិនគេហៅថាមិនមានការស្នើសុំប៉ុន្តែក៏ជាកង្វះខាតនៃការយកចិត្តទុកដាក់របស់យើងនេះតាក់ទងជាមួយនឹងគេនៅក្នុងនោះធម្មតាបើសិនជាចូលទៅក្នុងកម្មវិធីមួយគេមាន term of condition ដែលគេហៅថា condition ទាំងអស់ហ្នឹងគឺវាជាការកិច្ចព្រមព្រៀងគេហៅថាចុះកិច្ចព្រមព្រៀងរវាងអ្នកប្រើប្រាស់ជាមួយនឹងAI ឬក៏ website សម្រាប់ប្រើប្រាស់យើងបានឃ
ធ្វើការចុចទៅលើអាហ្នឹងដើម្បីធ្វើការ share នៅព័ត៌មាន privacy របស់យើងអញ្ចឹងបន្តមកទៀតយើងសូមធ្វើការបោះទូរទស្សន៍បន្តនៃការនិយាយបន្តទៀតទៅឲ្យមីស៊ឺដែលរបស់គាត់គឺតាក់ទងជាមួយនឹង transparency ក៏ដូចជា transparency responsibility ជាមួយនឹងframework ដែលតាក់ទងជាមួយនឹងទទួលខុសត្រូវភាពថ្លៃថ្នូរនឹងការគ្រោងច្បាប់តាក់ទងជាមួយនឹង AI នៅក្នុងចាស់ AI នេះសិលធម៌នៃការប្រើប្រាស់ AI អញ្ចឹងស៊ឺអាចបន្តទៅបានបាទជំរាបសួរគ្រូឥឡូវដល់ចំណុចខ្ញុំឥឡូវខ្ញុំបកស្រាយនៅ transparency accountability ហើយនិង legal framework ហើយនិយាយចូលទៅពីអ្វីទៅគឺជា black box problem ហើយដំបូងខ្ញុំនិយាយពី black box problem ហ្នឹងគឺជា AI មួយហើយ black box គឺជាអ្វី black box គឺឧទាហរណ៍ឲ្យងាយយល់ទៅគឺមានន័យថាគឺឧទាហរណ៍យើងទៅពេទ្យអញ្ចឹងឲ្យពេទ្យមើលពីបញ្ហារបស់យើងហើយពេទ្យបានផ្ដល់ថ្នាំឲ្យយើងហើយយើងមិនទុកចិត្តថាថ្នាំហ្នឹងអាចព្យាបាលនៅជំងឺរបស់យើងទេហើយពេទ្យក៏អាចដឹងថាពេទ្យថ្នាំហ្នឹងអាចជួយយើងបានដែរហ្នឹងហើយគឺជា black box ហៅថា black box problem ហើយមួយទៀតឧទាហរណ៍ជាក់ស្ដែងថ្ងៃនេះដោយសារយើងមានបញ្ហាអញ្ចឹងយើងទៅសួរ AI អញ្ចឹងយើងសួរ AI ពេលខ្លះវាឲ្យចម្លើយមកគឺត្រូវតែពេលខ្លះវាឲ្យមកគឺខុសតែម្ដងបញ្ហាខុសខ្លាំងហើយគឺជា black box problem ហើយបញ្ហា black box problem មានប្រមាណគឺមានដូចជា3គឺទី1គឺសម្រាប់ការទុកចិត្តដូចក៏ហៅថាយើងអាចជឿជាក់ទៅលើ black box នឹងបានដែរអត់ហើយតាមការស្រាវជ្រាវមនុស្សពិបាកទុកចិត្តនៅព័ន្ធ AI នឹងណាប្រសិនបើយើងឲ្យវាសម្រេចចិត្តលើជីវិតរបស់យើងដោយយើងសួរវាសម្រេចចិត្តបែបណាលើជីវិតរបស់យើងអញ្ចឹង AI អាចនឹងសម្រេចចិត្តខុសពីជីវិតយើងជាក់ស្ដែងអញ្ចឹងហើយទី2គឺ legal compliance legal compliance GDP របស់អឺរ៉ុបហ្នឹងផ្ដល់សិទ្ធិឲ្យAI ទទួលបានការបញ្យល់បើ AI ខ្លះវាអាចប៉ះពាល់យ៉ាងខ្លាំងហើយបើសិនជា AI នោះអាចមិនអាចបញ្យល់យើងឬក៏ AI ហ្នឹងអត់ត្រូវស្តង់ដារច្បាប់ឬកិច្ចច្បាប់អញ្ចឹង AI ហ្នឹងគឺជា AI ដែលបង្កើតឡើងសម្រាប់ធ្វើឧក្រិដ្ឋកម្មផ្សេងៗអញ្ចឹងវាមានច្រើន AI លើពិភពលោកហើយទី3គឺ debugging អញ្ចឹងនៅពេលដែល AI ធ្វើខុសឬក៏ធ្វើខុសអ្វីមួយយើងមានហេតុផលដើម្បីកែវាមិនវាកាន់តែខុសយើងទៅសួរវាឲ្យវាឆ្ងាយទៀតអញ្ចឹងវាតែខុសទៀតអាហ្នឹងគឺវាច្រើន black box ឬក៏ហៅថាវាចេះតែឆ្លើយយើងចេះតែសួរទៅហើយទី4គឺ accountability អាហ្នឹងគឺជាការទទួលខុសត្រូវទៅលើ AI អញ្ចឹង accountability ហ្នឹងគឺជាអ្វី accountability ហ្នឹងឧទាហរណ៍ថាបើយើងតាមដានដំណើរការសម្រាប់ចិត្តវាបានពិបាកថាកំណត់ថាអ្នកបានទទួលខុសត្រូវលើ AI ហ្នឹងហើយមនុស្សកិច្ចពីខុសចោតប្រកាន់ទៅលើ AI ថា AI អ្នកធ្វើទីទៀតខ្ញុំនឹងបញ្យល់ពីexample ទៅការ AI ហើយទី1គឺខ្ញុំបញ្យល់ទៅកាន់ក្រុមហ៊ុន Tesla មួយចុះក្រុមហ៊ុន Tesla គឺជាក្រុមហ៊ុនដែលប្រើប្រាស់បើកបរដោយស្វ័យប្រវត្តិហើយឧទាហរណ៍ដូចជារថយន្តរបស់ Tesla ហ្នឹងបានបើកទៅបុកមនុស្សហើយទី1គឺបញ្ហាមាន5គឺទី1
ក្រុមវិស្វករឬក៏ software engineer ហ្នឹងទៅសេកូដនៅលើ software របស់ Tesla ឬក៏ autopilot ហ្នឹងឲ្យវាទៅបុកមនុស្សតែគេអត់ចង់ឲ្យវាទៅបុកមនុស្សទេពេលច្រើនគេឲ្យវាដើរដំណើរការបានល្អអត់មានបញ្ហាហើយទី2គឺក្រុមហ៊ុនអ្នកផលិតរថយន្តតែបើសិនជាយើងចោទទៅលើក្រុមហ៊ុនក៏វាត្រូវដែរពេលខ្លះក្រុមហ៊ុនហ្នឹងបានតេស្តល្អិតល្អន់ហើយហ្នឹងគឺជាបញ្ហាទី2ហើយទី3គឺមនុស្សជាអ្នកបើកតែយើងត្រូវដឹងថាយើងបើក autopilot គឺមនុស្សអត់បានបើកទេគឺវាបើកអូតូខ្លួនឯងអញ្ចឹងបើសិនជាយើងចោទទៅលើមនុស្សក៏ត្រូវដែរហើយទី4គឺបញ្ហា data មកពីក្រុមហ៊ុនឬក៏ម្ចាស់ក្រុមហ៊ុនហ្នឹងផ្ដល់ data ទៅកាន់ឡានហ្នឹងអត់គ្រប់ជ្រុងជ្រោយឬក៏ខ្វះ data អាហ្នឹងក៏វាអត់ត្រឹមត្រូវដែរព្រោះយើងនឹងតេស្តល្អៗដើម្បីចេញជា production ហើយទី5គឺបញ្ហាខ្លួនវាឬក៏បញ្ហារបស់ AI ហ្នឹងហើយបើសិនជាយើងបដិងទៅលើ AI ក៏វាមិនកើតដែរព្រោះវាជា AI វាមិនមែនជាមនុស្សហើយជាការគ្រប់គ្រងច្បាប់ឥឡូវខ្ញុំនិយាយពី AU AI ACT អាហ្នឹងគឺការគ្រប់គ្រងទៅលើច្បាប់ដើម្បីដោះស្រាយនៅបញ្ហាជាច្រើនរដ្ឋាភិបាលនៅលើពិភពលោកបានAI នៅឆ្នាំ2024កន្លងមកហើយ AU គឺជាអ្វី AU គឺជាក្របខ័ណ្ឌ AI ដែលទទួលស្គាល់ទាំងពិភពលោកហើយបែងចែកជា4កម្រិតទៅតាមកម្រិតហានិភ័យរបស់ AI អញ្ចឹងទី1ខ្ញុំនិយាយពីហានិភ័យឬក៏ហានិភ័យមិនអាចអនុញ្ញាត unacceptable risk ហើយនៅក្នុងនេះមាន4គឺទី1គឺ social scoring ហើយទី2គឺការ AI បង្កការខំអរិយាប័ត្រទី3គឺ AI ដែលកេងប្រវ័ញ្ចលើកុមារហើយនឹងឬក៏ជនអន់កម្លាំងជនពិការហើយទី4គឺ real time biometric ID នៅកន្លែងសាធារណៈឬក៏លើកលែងតែច្បាប់សម្រាប់ប៉ូលីសហើយទី2គឺកម្រិតហានិភ័យខ្ពស់ high risk ហ្នឹងមានច្រើនដូចជាទី1គឺត្រូវគោរពតាមតម្រូវការខ្ពស់ជាច្រើនដូចជាអគ្គិសនីសេវាអាស្រ័យឬក៏ critical ទី2គឺការអប់រំនិងការងារទី3គឺការផ្ដល់អនុទានហើយទី5គឺមានច្បាប់សន្តិសុខព្រំដែនហើយនៅក្នុងនោះមានច្រើនទៀតគឺទី1គឺ human oversight ទី2គឺ technical documentation ទី3គឺ data governance ទី4គឺ reporting accidents ហើយកម្រិតទី3ហានិភ័យមានកម្រិតគឺ limited risk ត្រូវបង្ហាញខ្លួនឬក៏ chatbot ត្រូវបានជា AI ឬក៏ deepfake ត្រូវបានបញ្ជាក់ពីក្រុមហ៊ុនធំថាដូច chat ជាយើងរាល់ថ្ងៃអាហ្នឹងគឺជា chatbot ហ្នឹងកម្រិតហានិភ័យកម្រិត limit ហើយទី4គឺកម្រិតហានិភ័យទាបគឺ minimal risk ហើយ AI ជាច្រើនlimit ហ្នឹងមានminimal risk ហ្នឹងមានដូចជា spam filter គេ AI អាហ្នឹងគឺគេហៅថា minimal risk ហើយក្នុងអញ្ចឹងការបកស្រាយរបស់ខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំនិយាយត្រួសពី AI black box ហើយនឹង accountability ហើយនឹង legal framework បាទសូមអរគុណលោកគ្រូ អូខេអញ្ចឹងចូលមកដល់ចំណុចរបស់ខ្ញុំដែលជាចំណុចចុងក្រោយហើយនឹងដែលយើងមាន future challenge ជាមួយនឹង conclusion មានថាគឺជាការ challenge នៅពេលអនាគតដោយសារតែយើងអាចដឹងថានៅក្នុងឆ្នាំ2015មនុស្សទាំងអស់គ្នាត្រឹមតែគាត់អាចទូរស័ព្ទដើម្បីធ្វើការសួរសំណួរទៅវិញទៅមកតែឥឡូវនេះគឺគាត់នៅក្នុងឆ្នាំ2025គឺមនុស្សតាមអភិវឌ្ឍដល់កន្លែងមួយដែលមនុស្សគាត់អាចធ្វើការសួរទៅលើ AI ឬក៏បញ្ញាសិប្បនិម្មិតឬក៏ artificial intelligence ដែលមានសមត្ថភាពក្នុងការឆ្លើយឆ្លងក៏ដូចជាជួយការងារបំពេញការងារមនុស្សយើងច្រើនខ្លាំងមែនទែនអញ្ចឹង future challenge ទី1នៅក្នុងពេលអនាគតនោះគឺ AI នឹងអាចមានសមត្ថភាពខ្លាំងជាងមនុស្សដោយសារតែសប្តាហ៍ថ្ងៃនេះនៅក្នុងរយៈពេលត្រឹមតែជាង2ឆ្នាំយើងបានឃើញថា ChatGPT គឺល្បីនៅក្នុងចន្លោះឆ្នាំ2023
เราใช้ความไปแบบนี้บรรดาสหคมในการปราบปรามความทอมทอมมาจำนวนมาจำนวนทอมก็บันทึกการช่วย AI ដើម្បីជួយការផ្សព្វផ្សាយទៅលើពាណិជ្ជកម្មរបស់គាត់ឬក៏ជួយការងាររបស់គាត់ច្រើនខ្លាំងមែនទែនសូម្បីតែខ្ញុំផ្ទាល់ក៏ថ្ងៃខ្ញុំអាចប្រើប្រាស់ AI នៅក្នុងការជួយសម្រួលការងារប្រចាំថ្ងៃដោយសារតែមានចំណុចតូចៗជាច្រើននិយាយថាអាចធ្វើការប្រើប្រាស់បានប៉ុន្តែនៅពេលដែលយើងឲ្យ information ទាំងអស់ហ្នឹងទៅឲ្យ AI វានឹងចាប់ផ្ដើមអភិវឌ្ឍសមត្ថភាពរបស់វាម្ដងបន្តិចធ្វើការវិនិច្ឆ័យបន្ថែមទៀតអញ្ចឹងគឺជាបញ្ហាមួយបញ្ហាទី2មនុស្សគឺនឹងចាប់ផ្ដើមខ្ជិលឬក៏ភាពបាត់បង់ការប្រឹងប្រែងសម្រាប់ខ្លួនឯងគាត់នឹងចាប់ផ្ដើមធ្វើការពឹងទៅលើ AI សឹងតែទាំងអស់មិនថាសូម្បីតែចំណុចតូចៗមួយចំនួនដែលគាត់អាចធ្វើបានខ្លួនឯងគាត់អាចពឹង AI ដែរប៉ុន្តែក៏វាមិនអាចដល់ចំណុចមួយដែលយើងគិតថា AI វានឹងខ្លាំងដល់ថ្នាក់ហ្នឹងដែរដោយសារតែមានការងារ physical មួយចំនួនដែលនៅតែត្រូវការវិជ្ជាកាក់តក្នុងការ design អីផ្សេងៗយើងឃើញថាទៅលើប្រព័ន្ធ heavy មួយចំនួនធំគឺនៅតែធ្វើការមនុស្សទេបញ្ហាទី2 AI អាចនឹងខ្លាយជារបស់មួយដែលអាចជ្រុះថ្នាក់ដល់ជីវិតមនុស្សយើងអាចដឹងថាថ្ងៃ AI គាត់អាចធ្វើការអភិវឌ្ឍដល់កម្រិតមួយដែលក្នុងប្រទេសជប៉ុនឬក៏ប្រទេសមួយចំនួនទៀតចាប់ផ្ដើមAI លើកកាហ្វេទៅឲ្យមនុស្សឬក៏លើកភេសជ្ជៈឬក៏បម្រើទៅលើគេហៅថារថតុកដែលអាហ្នឹងគឺវាចាប់ផ្ដើមដល់ដំណាក់កាលមួយដែលគិតថាវាអាចប្រកបជា street មួយចំនួនដែរយើងលើកឧទាហរណ៍ឲ្យទៀង watch ឬក៏អាក្រក់មួយចុះគឺចុះបើសិនជា AI ចាប់ហ្នឹងបន្តិចទៀតវាមានសមត្ថភាពមួយដែលអាចដល់បង្កើតជា robot machine ដែលអាចសម្លាប់ទៅលើមនុស្សបានមានថាមនុស្សអាចបញ្ជាទៅលើ AI ដើម្បីឲ្យសម្លាប់មនុស្សដូចគ្នាហើយបន្តមកទៀតគឺយើង environment impact នេះគឺធម្មតាទេនៅពេលដែលយើងធ្វើការ AI គឺវាតម្រូវការខ្ពស់នៅក្នុងការប្រើប្រាស់ទៅលើពពុះរ៉ែធម្មជាតិមួយចំនួនធំដូចជាយើងអាចដឹងអញ្ចឹងថាវាប្រើប្រាស់ទៅដែកឬក៏អីផ្សេងៗដែលតម្រូវការគឺអាចខ្ពស់ហើយមានតម្លៃខ្ពស់ប៉ុន្តែនៅក្នុងគេហៅថាគុណវិបត្តិក៏វានៅតែមានគុណសម្បត្តិដូចគ្នាអញ្ចឹងAI ក៏អាចធ្វើការជួយទៅលើមនុស្សរបស់យើងបានដូចគ្នាមានថាជួយសម្រួលការងារប៉ុន្តែនៅក្នុងកម្រិតមួយដែលត្រឹមតែជាគេហៅថាជា side support ជាការជួយដើម្បីឲ្យពលឿនការងារនៅក្នុងការងារយើងអាចបញ្ចប់ក្នុងរយៈពេល3ថ្ងៃគឺអាចត្រូវតែ1ថ្ងៃកន្លះឬក៏1ថ្ងៃក៏អាចការងារឲ្យបានដែរខ្ញុំឃើញថា challenge របស់ខ្ញុំគឺមាន3ធំនេះដែលអាចនិយាយបានអញ្ចឹង conclusion របស់ខ្ញុំបន្ថែមទៅមុខទៀតគឺ conclusion ឬក៏ដំណោះស្រាយឬក៏ការ recommend ទៅវិញតទៅជាមួយនឹងរបៀបនៃការប្រើប្រាស់ AI ហ្នឹងគឺយើងគួរតែប្រើប្រាស់ AI នៅក្នុងផ្លូវមួយដែលត្រឹមត្រូវមានថាបើសិនជាយើងប្រើប្រាស់ AI នៅក្នុងចំណុចខុសការបង្កើត deepfake ដែលធ្វើការប៉ះពាល់ដូចមិត្តភក្តិរបស់ខ្ញុំដែលគាត់បានរៀបរាប់ខាងលើអញ្ចឹងគឺវាជាការប្រើប្រាស់ទៅលើពពុះ technical ទាំងអស់ហ្នឹងដើម្បីបង្កើតជាការបោកប្រាស់ជាការវាយប្រហារផ្លូវចិត្តឬក៏អីផ្សេងគឺស្ទើរជាផ្លូវមួយដែលអត់ត្រឹមត្រូវអញ្ចឹងគឺយើងប្រើប្រាស់ AI នៅក្នុងផ្លូវត្រូវដែលមានគេហៅថា value ជាការដឹងពីគុណភាពរបស់វា justice នៅក្នុងគេហៅថាភាពស្មោះត្រង់ឬក៏គេហៅថាដឹងថាគួរអំពើគួរតែធ្វើឬក៏រត់ទៅអត់ដែលវានឹងអាចប៉ះពាល់ទៅដល់លើអនាគតរបស់យើងឬអត់ហើយយើងកុំព្យាយាមឲ្យ AI វាមកគ្រប់គ្រងលើយើងគឺយើងប្រើប្រាស់ AI ដើម្បីឲ្យ AI ជួយយើងមិនមែនឲ្យគ្រប់គ្រងយើងឬក៏នេះទេអញ្ចឹងបញ្ហាមួយចំនួនដែលយើងអាចដោះស្រាយបានខ្លួនឯងដូចជាបញ្ហាការងារផ្សេងគឺយើងអាចធ្វើបានខ្លួនឯងគួរតែជៀសវាងនៅការប្រើប្រាស់ AI ដើម្បីដោយសារតែ AI គឺវាតែងតែប្រមូលទិន្នន័យរបស់យើងជារៀងរាល់ថ្ងៃសូម្បីតែអាច copy នៅចរិតឬក៏អារម្មណ៍របស់យើងវាអាចដឹងថាយើងកំពុងធ្វើអីចង់បានអីពីវាដូចគ្នាដែរអញ្ចឹងយើងមាន quote មួយដែលជាការបញ្ចប់នៅក្នុងtopic មួយនេះគឺគេថាgreat power come with great responsibility គឺមានថាអំណាចនៃការប្រើប្រាស់កាន់តែធំក៏ត្រូវការទំនួលខុសត្រូវកាន់តែធំដូចគ្នាអញ្ចឹងមានថាបើសិនជាយើងចង់បានអ្វីមួយធំតោះតែយើងមានទំនួលខុសត្រូវធំដូចគ្នាអញ្ចឹងបើសិនជាអ្នកប្រើប្រាស់ AI នៅក្នុងការ
ឲ្យវាខ្លាយទៅជាអវត្តរបស់ដាក់មុខមួយមកកាន់យើងគឺវានឹងអាចបង្កជាបញ្ហាអញ្ចឹងយើងត្រូវមានទំនួលខុសត្រូវគេហៅថាប្រើប្រាស់សតិសម្បជញ្ញៈក្នុងការប្រើប្រាស់ដោយសារតែយើងគឺជាមនុស្សយើងជាអ្នកបង្កើត AI យើងមិនអាចឲ្យ AI បង្កើតយើងបានទេអញ្ចឹងចំណុចទាំងអស់នេះគឺយើងបានធ្វើការស្រាវជ្រាវចេញមកពីគេហៅថាព័ត៌មានចំនួនដូចជា Nature PMC ProPublish ដូចជា European Commission European Parliament ដែលសុទ្ធតែជា website ក៏ដូចជាគេហទំព័រផ្ដល់ចំណេះដឹងធំៗដែលនៅភាគខាងលិចឬក៏តំបន់អឺរ៉ុបអញ្ចឹងអរគុណលោកគ្រូចំពោះនឹងមិត្តរួមថ្នាក់ទាំងអស់គ្នាឬក៏សិស្សប្អូនក្នុងក្រៅដែលបានស្ដាប់ជាមួយនឹងកិច្ចពិភាក្សាតាក់ទងជាមួយនឹងសិស្សក្នុងការប្រើប្រាស់ AI ឬក៏ Artificial Intelligence ក្រុមរបស់ខ្ញុំបានមកដល់ទីបញ្ចប់ពេលនេះអរគុណចំពោះការស្ដាប់ដែលចូលចិត្តដាក់ក៏ដូចជាចំណាយពេលបើសិនជាវីដេអូនេះអាចជួយដល់អ្នកគ្នាបានក៏អរគុណអញ្ចឹងមានតែប៉ុណ្្នឹងទេខ្ញុំបាទញោវិឆ័យក៏ដូចជាសមាជិកក្រុមដែលមានសំណាងបណ្ឌិតមានវិសឺសំណាងហើយនិងភិរុនអរគុណដល់អ្នកទាំងនេះជួបគ្នានៅវីដេអូក្រោយ